រដ្ឋមន្ត្រីក្រសួងអប់រំយុវជនកីឡាឯកឧត្តមហងជួននរុនបានលើកឡើងថាសម្តេចអគ្គមហាស ena បដិទេជហ៊ុនសែនជាយុរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានឯកភាពឡើងវិញនូវយុទ្ធសាស្ត្របើកសាលារៀនដែលមានជា3ដំណាក់កាលដើម្បីសារល្បងមើលពីស្ថានភាពនៃជំងឺ Covid-19 ឯកឧត្តមមណ្ឌិតសភាចារហងជួននរុនរដ្ឋមន្ត្រីក្រសួងអប់រំនៅក្នុងពិធីប្រកាសចូលកម្មដែងប្រធានថ្មីនៃមន្ទីរអប់រំខេត្តសៀមរាបកាលពីថ្ងៃម្សិលមិញបានថ្លែងថាសាលារៀនដែលក្រោងឲ្យបើកសារបងមាន3ដំណាក់កាលទី1ជាសាលារៀនដែលបានវត្តស្តង់ដាសុខភាពអនាម័យខ្ពស់របស់ក្រសួងសុខាភិបាលកូនសិស្សនៅក្នុងថ្នាក់មានចំនួនតិចតួចដើម្បីជៀសវាងផលប៉ះពាល់ជំងឺ COVID-19 ដល់សសានុសិស្សលោកគ្រូអ្នកគ្រូនិងអាណាព្យាបាលផងដែរ ទី2ជាសាលាឯកជនដែលមានស្តង់ដាមជ្ឈមព្រោះថារដ្ឋាភិបាលមិនចង់ឲ្យសាលាឯកជនខ្វៃធនធាននិរន្តរភាពក្រមហ៊ុនព្រមទាំងចង់ជួយធានាសេដ្ឋកិច្ចដល់អ្នកបម្រើការងារនៅក្នុងសាលាដែរជាមួយគ្នានេះសាលាឯកជននោះក៏ត្រូវបើកឲ្យសិស្សប្រឡងកម្រិតបាក់ធម្មភូមិមជ្ឈមសិក្សាទុតិយភូមិដោយខ្លួនឯងផងដែរប៉ុន្តែចំនួនសិស្សយ៉ាងច្រើនបំផុត20អ្នកនៅក្នុងមួយបន្ទប់ រក្សាកម្រិតអនាម័យហើយត្រូវដាក់ពាក្យស្នើសុំទៅស្ថាប័នពាក់ព័ន្ធឲ្យបានត្រឹមត្រូវការប្រឡងត្រូវមានការពិនិត្យតាមស្តង់ដាររបស់រដ្ឋដោយដើបានអនុវត្តពីមុនអំឡុងជំងឺ Covid-19 ឡើងវិញដែលឡែកសញ្ញាបត្រសាលាឯកជនត្រូវចេញដោយខ្លួនឯងដែលមានការទទួលស្គាល់ពីกระทรวงអប់រំទាំងពីរកម្រិត ដំណាក់កាលទី3គឺបើកសាលាបងទៅលើគ្រឹះស្ថានសិក្សារបស់រដ្ឋប៉ុន្តែត្រូវមានការសម្្រាច់ពីប្រមុខរាជរដ្ឋាភិបាលព្រោះថាដំណាក់កាលនេះមានការប្រឈមពីការឆ្លងនៃជំងឺ Covid-19 ទោះជាយ៉ាងណាអាយ៉ាដោមរដ្ឋមន្ត្រីមិនប្រកាសបាជាស្រ័យទោះបីជាយ៉ាងណាអាយ៉ាដោមរដ្ឋមន្ត្រីមិនបានប្រកាសថាគម្រោងបើកសាលារៀនឲ្យសិស្សរៀនមកដោះអសន្ននោះនៅថ្ងៃណានៅឡាយទេប៉ុន្តែក្រសួងបានកំពុងសិក្សាឲ្យ อาดัมបានណែនាំឲ្យគ្រូបង្រៀនទាំងអស់ថែរក្សាសាលារៀនឲ្យបានត្រឹមត្រូវបើទោះបីរាជធានីបាលបិទសាលារៀនដោយសារโควิด -19 ក្តីដើម្បីកុំឲ្យសាលារៀនរងការពុកផុយជាមួយគ្នានោះសាលារៀននៅតែបន្តបង្រៀនតាមអនឡាញដដ ael ផងដែរ